បាទអពាក់ព័ន្ធទៅនឹង Gareth Bale វិញបាទប្រិមត្តទូជនជាទីមេត្រី Gareth Bale បានត្រឡប់មក Spurs ជាថ្មីបាទក្រោយចាកចេញទៅ8ឆ្នាំនោះគាត់ថាទៅ Real Madrid តែប្រហែលរដូវកាលចុងក្រោយបាទមិនស្ថិតក្នុងគម្រោងប្រើប្រាស់របស់លោក Zinedine Zidane ទេអញ្ចឹងក៏បានមកចូលរួមថ្នាក់ណាមក Spurs លើកិច្ចសន្យាខ្ចីក្នុងរដូវកាល2020-2021នេះប៉ុន្តែគិតមកទល់ពេលនេះ Gareth Bale បាទដែលមានវ័យ31ឆ្នាំទៅហើយនោះបាទទើបតែចូលលេងបានតិចតួចប៉ុណ្ណោះនៅក្នុងការដឹកនាំរបស់លោក Jose Mourinho នៅក្លឹបថ្នាក់ណាមក Spurs ដោយចូលលេងក្នុងក្របខ័ណ្ឌ Premier League បានតែ6លើកទេបាទទោះបីជាយ៉ាងណាក៏ដោយលោក Chris Coleman បានលើកឡើងថាកំទាន់អាលវាតម្លៃថា Bale បរាជ័យនៅ Spurs បាទលោកធ្លាប់បង្វឹក Bale នៅក្នុងក្រុមជម្រើសជាតិ Wales បាទច្រើនឆ្នាំដែរបាទអញ្ចឹងលោកស្គាល់ Bale ច្បាស់គឺលោកបានធ្វើការជាមួយនឹង Bale ហ្នឹងនៅក្នុងក្រុមជម្រើសជាតិ Wales ពីឆ្នាំ2012ដល់2017បាទ5ឆ្នាំដែរលោកថា Bale នេះគឺជាកីឡាករដែលមោះមុតដែលម៉ត់ចត់នឹងការងារបាល់ទាត់ហើយក៏ចង់លេងចង់ដឹងបាទពុំមែនជាកីឡាករដែលលេលេយកតែមកសុកយកតែមករួចខ្លួនអង្គុយបងបំរុងមើលគេលេងយកប្រាក់ខែទេគឺជាកីឡាករដែលចង់លេងដែលស្រឡាញ់បាល់ទាត់ខ្លាំងហើយនឹងចង់ជួយក្រុមលោកថានៅពេលដែលលោករៀបចំផែនការវឹកហាត់រៀបចំផែនការលេងទល់នឹងក្រុមណាមួយម្ដងម្ដង Bale តែងតែសួរនាំអញ្ចេះអញ្ចោះដើម្បីដឹងដើម្បីយល់ឲ្យបានច្បាស់ហើយធ្វើឲ្យបានល្អសម្រាប់ក្រុមមានថាគេខ្វល់ខ្វាយក្រុមបាទផ្ទុយពីមតិមួយចំនួនដែលបានលើកឡើងថា Bale បាទមិនសូវខ្វល់ខ្វាយអីទេបាទអញ្ចឹងសម្រាប់លោក Chris Coleman លោកបាននិយាយថា Bale ឥឡូវនេះដោយសារតែគេមិនសូវបានលេងជាប់លាប់បាទក្នុងប្រហែលជា2រដូវកាលចុងក្រោយនៅ Real Madrid ឲ្យមក Spurs នេះសមត្ថភាពរបស់គេក៏មិនទាន់ល្អដូចដើមដែរដោយសារតែខានលេងយូរមិនសូវបានលេងជាប់លាប់អញ្ចឹងលោកថាប៉ះសិនបើបានលេងជាប់លាប់នៅ Spurs 5 6ប្រកួតជាប់គ្នាក្នុងជម្រើសដំបូងលោកជឿជាក់ថា Bale នឹងត្រឡប់មកចំណុចខ្លាំងរបស់គេវិញតែមកទល់ពេលនេះបានចូលលេងសរុបគិតជានាទីតែ231នាទីក្នុងក្របខ័ណ្ឌ Premier League សម្រាប់ក្រុមលោក Jose Mourinho បើគិតជាចំនួនប្រកួតគឺបាន6លើកបាទលោកនិយាយថាលោកមិនដឹងថាមានរឿងអីខ្លះកើតឡើងនៅក្នុងក្រុម Real Madrid ហើយនិងក្នុងក្រុម Tottenham Hotspur ទេដែលនាំឲ្យ Bale ហ្នឹងមិនសូវបានលេងក្នុងជម្រើសដំមួយអ្នកដំបូងប៉ុន្តែលោកបង្ហាញការជឿជាក់លើ Bale គាត់ថាអ្វីដែលលោកមើលឃើញទទួលស្គាល់ហ្នឹងគឺឥឡូវប្រហែលជា Bale អត់សូវមានទំនុកចិត្តលើខ្លួនឯងប្រមាណដោយសារតែខានលេងយូរហើយអញ្ចឹងត្រឡប់មកលេងលើទីលានវិញមានការលំបាកសម្រាប់កីឡាករម្នាក់ដែលមិនសូវបានលេងជាប់លាប់ហើយលើសពីនេះទៅទៀតហ្នឹងPremier League ខុសពី La Liga លោកថា Premier League កណ្ដងលេងនៅក្នុង Premier League នោះគឺលឿនជាង La Liga ហើយក៏ទាមទារកាយសម្បទានឹង fit រឹងមាំខ្លាំងជាងនៅ La Liga ដែរដូច្នេះ Bale ត្រូវការពេលវេលាដើម្បីធ្វើឲ្យគេតាមទាន់នៅតម្រូវការរបស់ក្របខ័ណ្ឌ Premier League ហើយលោករំពឹងថាខ្សែប្រយុទ្ធ Bale រូបនេះនឹងត្រឡប់មកភាពល្អរបស់គេវិញបាទដើម្បីបានលេងក្នុងជម្រើសដំមួយអ្នកដំបូងលោកថាកម្រិតរបស់ Spurs កម្រិតរបស់ Bale នឹងគឺគ្មានអីគួរសង្ស័យទេបើជាកីឡាករលំដាប់ពិភពលោកមួយរូបបាទគឺ World Class គេអាចឈ្នះការប្រកួតសម្រាប់ក្រុមគេអាចទាត់បញ្ចូលទីពីមុំណាក៏បានដែរហើយប៉ះសម្លាប់នឹងក៏បានល្អទៀតបាទគឺ Last Pass នឹងបញ្ជូនអាស៊ីឲ្យមើលក្រុមទាត់បញ្ចូលទីនឹងក៏ល្អដែរហើយលោកក៏ថាវ័យត្រឹមតែ31ឆ្នាំគឺពុំទាន់ចាស់អីណាស់ណាទេបាទគឺនៅមកល្មមលេងដល់ហើយទេបាទអញ្ចឹងលោកផ្ដល់ទំនុកចិត្តដល់ Gareth Bale ហើយលោកជឿជាក់ថាគេនឹងត្រឡប់មកភាពល្អវិញបើសិនបើទទួលបានឱកាសបានលេងច្រើនជាងនេះជាប់លាប់បាទជាជាងអង្គុយបំរុងញឹកបាទនេះជាការលើកឡើងរបស់លោក Chris Coleman ដែលជាអតីតគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិ Wales ពីឆ្នាំ2012ដល់2017បាទពិតមែនហើយប្រមាណប្រកួតចុងក្រោយបាទ Spurs លេងបាទអត់មាន Bale ទេសម្រាប់តែពេលខ្លះចាញ់ក្នុងលីកក្នុងអីហ្នឹងក៏អត់មាន Bale បាទប្រកួតចុងក្រោយបានឈ្នះវិញហ្នឹងបាទក៏ពុំមាន Bale ដែរអង្គុយបងបំរុងហើយក៏មានអ្នកសារពុំមានសួរលោក Jose Mourinho ដែរថាមិនបានមិនដាក់ Bale លេងបាទលោក Mourinho ថាសំណួរល្អប៉ុន្តែអ្នកសួរនឹងមិនសមនឹងបានចម្លើយទេបាទមានថាអត់ដែរបាទគាត់លាក់គាត់អត់ប្រាប់ថាមិនបានជា Bale អត់បានលេងបាទ